សូមគោរពជំរាបសួរប្រិមិត្តជាទីមេត្រីត្រឡប់ទៅមើល4ឆ្នាំមុនអ្នកនាងអោកសុគន្ធកញ្ញាធ្លាប់និយាយបែបនេះទៅកាន់កញ្ញាតន់ច័ន្ទសីមាឥឡូវនេះឃើញថាពាក្យនោះបាទទស្សនិកជនមួយចំនួនធំប្រហែលជានៅចាំអតីតបេក្ខនារីកញ្ញាតន់ច័ន្ទសីមាដែលធ្លាប់ចូលប្រឡងក្នុងកម្មវិធី The Voice Cambodia រដូវកាលទី2កាលពីឆ្នាំ2016ពេលនោះសីមាមានអាយុត្រឹមតែ17ឆ្នាំប៉ុណ្ណោះមកពីខេត្តតាកែវឥឡូវនេះនាងពេញរូបពេញរាងស្អាតជាងមុនឆ្ងាយណាស់ជាពិសេសនាងបានក្លាយទៅជាតារាចម្រៀងផប់ដល់ល្បីម្នាក់ដែលជាក្រពេចរបស់ផលិតកម្ម Galaxy Navatra រហូតធ្វើឲ្យតម្លៃខ្លួនរបស់នាងស៊ីថ្លៃមែនទែននៅក្នុងការឡើងឆាកម្ដងម្ដងបើក្រឡេកទៅមើលអតីតកាលរបស់កញ្ញាតន់ច័ន្ទសីមាវិញនៅក្នុងកម្មវិធី The Voice Cambodia រដូវកាលទី2វគ្គ The Battle ត្រូវបានអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook និង YouTube មួយចំនួននាំគ្នាយកមកសៀឡើងវិញដោយបញ្ចេញមតិថា4ឆ្នាំមុនមើលហើយទើបដឹងថាបងកញ្ញាពិតជាផ្នែកមុតមែនអរគុណបងកញ្ញាខ្លាំងណាស់ដែលមើលឃើញនៅសមត្ថភាពរបស់សីមាខ្ញុំរំភើបខ្លាំងណាស់ព្រោះសីមាពិតជាធ្វើបានល្អជាងរតនាពិតមែនកញ្ញាជ្រើសរើសសីមាគឺត្រឹមត្រូវហើយពិតជាសរសើរ Queen ASK ផ្នែកពុតមែនបាទលោកអ្នកនាងកញ្ញានិងប្រិមិត្តជាទីមេត្រីបាទនេះជាព័ត៌មានដែលពាក់ព័ន្ធនឹងកញ្ញាតន់ច័ន្ទសីមាបាទដែលជាកូនក្រុមរបស់កញ្ញាអុកសុគន្ធកញ្ញានៅក្នុងកម្មវិធីប្រឡង The Voice Cambodia តែបច្ចុប្បន្ននេះកញ្ញាតន់ច័ន្ទសីមាគឺជាកំពូលតារាចម្រៀងម្នាក់ដែរបាទប្រចាំនៅផលិតកម្ម Galaxy Navatra បាទព័ត៌មាននេះគឺបានបញ្ចប់ទៅហើយបាទសូមអរគុណសម្រាប់ការតាមដានទស្សនារបស់ប្រិមិត្តបាទសម្រាប់ពេលនេះខ្ញុំបាទសូមអរគុណនិងសូមគោរពលា